ថ្ងៃនេះ service ផ្ទាល់ជូន Idol Idol គាត់បងប្អូនស្គាល់ហើយល្បីខ្លាំងមែនតើហើយគាត់ជា coach មួយដល់មានវិជាប្រិយហើយសិស្សគាត់លើកពានថ្មីថ្មីចឹងថ្ងៃនេះ service ផ្ទាល់តែម្ដងសម្រាប់ម៉ូតថ្មី Idol គាត់ឃើញគាត់ចាប់អារម្មណ៍មែនតើOK បង ចាប់អារម្មណ៍តាមចូល comment នៅក្នុង post របស់ Waman។ ឃើញបងឃើញណាឃើញនៅក្នុង post របស់ Waman ហើយក្រោយបងតាក់ទង direct មកខ្ញុំបងមាន friend មួយគ្នា។ ចាប់អារម្មណ៍នេះបង។ ចាអញ្ចឹងម៉ូតហ្នឹងគឺបងទិញតែមួយបានខ្សែពីរ អូ ស្បែកក៏បានដៃក៏បានប៉ុន្តែជា recommend ខ្ញុំ recommend បងពាក់ខ្សែដៃទៅវា fit ជាងម៉ូតហ្នឹងណាបងបងនៅដៃដូចជាពាក់ The King Marvelous បងអាចបង្ហាញចំណាប់អារម្មណ៍បន្តិចបានទេដូចបងពាក់ដូចជាប្រហែលខែ អានេះចិត្តទៅមុខបង។ បាទអូក៏សុំទោសគេទៅមុខ។ អូខ្ញុំចំណាំខ្ញុំស្រឡាញ់ថងឈ្មោះហ្មងបងខ្ញុំស្រឡាញ់ថងឈ្មោះហ្មងស្រឡាញ់ថងឈ្មោះគេទៅមុខនឹងមួយហើយនៅស្រឡាញ់នេះអាហ្នឹងដូចរេហ៊ូឯបង។ មែនទេ? មែនទេបងគេទៅមុខហ្មងបង។ គេទៅមុខ។ យេយេ ភាគច្រើនបងប្អូនយើងច្រឡំ ច្រឡំ គេទៅមុខជាមួយរេហ៊ូ បាទបាទ តែពិតរេហ៊ូគឺគាត់ត្រូវតែលេបប្រច័ន បើរេហ៊ូមានប្រច័ននៅកន្លែងហ្នឹងមែនទេបង? បើគេទៅមុខគឺគាត់លេបកតុយខ្លួនឯងទេ។ ខ្ញុំអានេះតាំងពីចេញដំបូងហ្មងតាំងពីចេញដំបូង ថតចុះបងអត់អី។ ចុំពេលណាចឹងនេះចង់ភ្លេចបាត់ណាតែដឹងតែពេលនេះទៅចេញហ្មង បាទ។ ព្រោះខ្ញុំចាប់អារម្មណ៍វាចែងចាំងខ្លាំងហ្មងប៉ុន្តែដល់ពេលឥឡូវមានអារម្មណ៍ថាយើងពិបាកពាក់ចេញក្រៅរាល់ថ្ងៃព្រោះខ្ញុំចូលចិត្តពាក់រាល់ថ្ងៃដល់ពេលបងចេញអានេះមកមានអារម្មណ៍ថាអានេះរាល់ថ្ងៃបានហ្មងពេលអានេះចេញទៅគេច្រឡំអ្នកមានពេក។ គឺចាំងពេកតែបងពាក់មួយរយៈហ្នឹងដែលមានជ្រុះដែលមានអីហ៎? អត់ទេបងអានេះនិយាយដោយស្មោះត្រង់ហ្មងណានិយាយដោយស្មោះត្រង់ហ្មងមិនមែនថាបញ្ចោអីបងគឺខ្ញុំពាក់ជាប្រចាំហ្មងពាក់ជាប្រចាំហើយពេលខ្លះចឹងទៅធ្វើម្ហូបធ្វើអីលាងចានលាងអី អរគុណបងអរគុណ ហើយអត់ស្អាតហើយខ្ញុំមិនដែលដោះម្ដងដែលដោះ ខ្ញុំចាប់អារម្មណ៍មិញហ្នឹងទៅចែកគ្នាមកប្រាវហើយនៅ office នោះបងគាត់ថាគាត់ពាក់លាងចានដាំបាយទៀតណានេះគេថាខ្ញុំ appreciate គាត់មែនទែនតាមសកម្មភាពរបស់គាត់គឺមើលទៅគាត់ស្រឡាញ់គ្រួសារគាត់ខ្លាំងមែនទែន។ ក៏ពិតមែនទេមកពីបើអត់ខ្ញុំអត់ធ្វើក្រៅពីខ្ញុំធ្វើពុនខ្ញុំអត់ញ៉ាំ។ យេអញ្ចឹងយើងគួរតែរៀនសូត្រតាមគាត់ទាំងអស់គ្នា។ ស្អាតបង។ អញ្ចឹងមកអានេះថ្មីវិញបងមើល បាទ បងមើលមកផ្លែតហើយបងបងមានចំណាប់អារម្មណ៍កន្លែងណាជាងគេជាចំណាប់អារម្មណ៍របស់បង? ខ្ញុំចាប់អារម្មណ៍គឺវ៉ាមែនដែលជាដែលអត់ចោលហ្មងដែលថាលើកតម្កើងលេខខ្មែរខ្ញុំចាប់អារម្មណ៍គឺវាសំខាន់អាហ្នឹងបងសំខាន់អាហ្នឹងហើយមើលមកអាកន្លែងលេខហ្នឹងលេចធ្លោហ្មង។ បើសិនជាបងប្រើ loupe មើលបងមើល detail ណាគឺយើងធ្វើបានពិនិត្យមែនតើបងឃើញលេខ9លេខ6ហ្នឹងវាមានស៊ុមលោហៈនៅជុំវិញហ្នឹងហើយលេខហ្នឹងវាចៀតវាទូចប៉ុន្តែយើងបានធ្វើបានល្អ ឲ្យវា clear ហ្មងបង។ មើលទៅវាផុសមកខាងលើ បាទបាទ មានស៊ុមស្មើស្អាតមែនតើ។ ស្អាតបងស្អាតហើយមួយទៀតរៀងស្ដើង ស្ដើង រៀងស្ដើង បាទ។ លោបានបង? បានបងបានអត់មានអាបកថង់ហើយបងនេះ។ មើលសាយ៉ា ពីយ៉ាសាលនេះស្អាតអូភ្លឺ។ ខ្ញុំនិយាយមែនជាមួយអាប្រភេទខ្សែដែកខ្សែអីហ្នឹងគឺដាក់មកដូចចូលហ្មង Flick មកពីខ្ញុំចាស់ហ៎បង។ មិនមិនទេបងខ្ញុំពាក់ដែរហ្នឹងខ្ញុំចាស់ជាងមួយឯងផង ខ្ញុំដាក់មកគឺដូច ទេ មិនបាច់កាត់ហ្មងបង គ្រប់បងដាក់ដៃចេះមើលថងបងបងឲ្យចូលចិត្តអាលងអញ្ចឹង។ បាទបាទបាទចូលចិត្ត ខ្ញុំអញ្ចឹងដែរ។ ខ្ញុំចូលចិត្តរៀងអាលង គ្រប់។ អូស្អាតស្អាតបង។ តែ close up មួយមើលសាលស៊ីមួយជៀនទៀតហ្នឹងបើតែអត់ត្បូងមែនណាបងប៉ុន្តែវាមានអា អានេះក្បាច់នេះក្បាច់នេះភ្លឺក្បាច់ នេះវាមានផ្នត់របស់វាស្អាតភ្លីហ៎បងភ្លីចេញមកវាស៊ីជាមួយត្បូងមួយអីដែរ។ តែខ្ញុំសរសើរបងខ្ញុំសរសើរពេលខ្ញុំប្រើនេះ បាទ កញ្ចក់ អូខ្ញុំហ៊ាននិយាយថាគ្រប់ model Waman ទាំងអស់មិនថាថ្លៃថោកអីទេកញ្ចក់គឺធន់មែនទែន។ ធន់ទេមិនខ្ញុំថាធន់ហ្មងពេលខ្ញុំពាក់អញ្ចឹងពេលខ្ញុំមកវិញពេលខ្ញុំមកពីខាងក្រៅចូលផ្ទះវិញអញ្ចឹងខ្ញុំមិនបានដាក់ប្រអប់ឬទុកកន្លែងណាស្រួលបួលទេខ្ញុំអាកូនកាបូបខ្ញុំស្ពាយមកមិញហ្នឹងខ្ញុំដោះទាំងជៀនដោះទាំងសកដោះទាំងអីញុកចូលគ្នាហ្មងហើយអាជៀននេះក៏វាមុតអីមុតដាក់ចូលគ្នាហ្មងតែទីជៀនមុតរបស់នេះកាវិញហ្មងតែនេះអត់ដែលទេបើមើលអត់ដែលមានទេបើជូតស្អាតស្អាតចេះដែរ។ នៅចាំងស្អាតត្បូងត្បូងនៅភ្លឺដដែល។ ចឹងអាចេញថ្មីនេះវាដូចគ្នាហ្មងកញ្ចក់វា ដូចគ្នាតែមួយ កម្រិត វាប្រើ នេះ ប្រើតែមួយទេ។ បាទ។ សម្រាប់ The Star Premium នេះប្រើប្រាស់ទៅដោយម៉ាស៊ីន Swiss ក៏ពិតមែន មានភាពប្រណិតល្អឥតខ្ចោះក៏ពិតមែនប៉ុន្តែតម្លៃគឺពិតជាសមរម្យមែនទែនបុរសត្រឹមតែ320ដុល្លារនារី299ដុល្លារ។